ពូបាទជម្រាបសួរបាទខ្ញុំអូនគួននៅភូមិព្រៃតូចឃុំព្រៃតូចស្រុកមោងរស័យខេត្តបាត់ដំបងបាទអរពូអ្នកស្រុកមោងរស័យណាបាទបាទហ្នឹងហើយពូចង់អនុញ្ញាតជម្រាបសួរពូតេតតងជាមួយនឹងកន្លងមកការធ្វើស្រែរបស់ពូភ័យច្រើនពូប្រើប្រាស់ជីអីដែរពូពីដើមយើងប្រើប្រាស់ជីគីមីបាទប្រើការប្រើប្រាស់ជីគីមីយ៉ាងម៉េចដែរពូ ប្រើប្រាស់ជីគីមីវាមានផលវិបាកច្រើនតិចត្រង់ថាវាមានរោគបាទការហ្នឹងយើងធ្វើសែនក្អូបវាប៉ះពាល់អាក្រាហើយនឹងតកូវបាទបាទបាទអញ្ចឹងវាមានបញ្ហាប្រឈមច្រើនហើយមួយទៀតតេតតោមួយកន្លងមកបន្ទាប់ពីពូប្រើប្រាស់ជីគីមីហើយលឺថាពូបានប្រើប្រាស់ជាមួយនឹងជីធម្មជាតិជប៉ុនអញ្ចឹងតេតតោការប្រើប្រាស់ជីធម្មជាតិជប៉ុនយ៉ាងម៉េចដែរពូ ពេលខ្ញុំប្រែមកប្រើប្រាស់ជីធម្មជាតិជប៉ុននេះខ្ញុំដាក់តែមហិតពីក្រុងទេបាទត្របាក់តែពេលហ្នឹងខ្ញុំអត់បានប្រើថ្នាំបាញ់ទឹកកៅថ្នាំក្រាអីច្រើនទេហើយខ្ញុំបានផលច្រើនគ្រាប់ល្អបាទអញ្ចឹងតេតតងមួយនឹងងាកមកប្រើជាមួយនឹងជីធម្មជាតិជប៉ុនអ្វីដែលពូសង្កេតឃើញគឺកាត់បន្ថយការប្រើប្រាស់ជាមួយនឹង ថ្នាំកម្ចាត់សត្វល្អិតអញ្ចឹងឯងពូបាទកាត់បន្ថយអាហ្នឹងហើយវាបានដីរៀងផុសជួស្រួលដីធូបាទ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 ហើយចុះតេតតងជាមួយនឹងទិន្នផលយ៉ាងម៉េចដែរពូក្នុងមួយហាត់វាដូចបានខ្ពស់ជាងអាកាលប្រើគីមីគីមីវាស្រូវវាចម្លាយដោយរៀងទាបបាទបាទហើយអញ្ចឹងសម្រាប់ដែលពូងាកមកប្រើជាមួយនឹងជីធម្មជាតិជប៉ុនឃើញថាទីមួយទិន្នផលកើនអត់ពូ បាទហើយគ្រាប់ស្រូវមិនដែរពូគ្រាប់ស្រូវមានពណ៌ភ្លឺបាទភ្លឺលឿងដូចពណ៌មាសបាទពណ៌វាស្រស់ហើយតេតតងជាមួយនឹងមួយហាត់ពូទទួលបានប្រមាណណាទិន្នផលក្នុងហាត់នេះដីខ្ញុំនេះវាជាងហាត់តាហាត់តា60វាបានដល់10តោន100ដល់1គីឡូ10តោន100ដល់1គីឡូច្រើនមែនទែនអាហ្នឹងពូជសែនក្អូបពូជសែនក្អូបបាទបាទបាទហើយ តេតតងជាមួយនឹងការប្រើប្រាស់ជីធម្មជាតិជប៉ុនដែលពូប្រើនឹងរយៈពេលប្រហែលឆ្នាំហើយពូប្រើដូចរយៈពេល2ឆ្នាំ3ឆ្នាំហើយបាទបាទអញ្ចឹងពូអាចទទួលយកបានទេសម្រាប់គុណភាពជីអាចទទួលយកបានបាទបាទបាទហើយពូមានអីចែកចម្លែកឬក៏ចង់បន្តផ្សព្វផ្សាយការប្រើប្រាស់ជីនេះទៅដល់កសិករដទៃទៀតឬក៏មានចំណាប់អារម្មណ៍ តទៀតពូខ្ញុំជួយម្លេះនេះដល់កសិករទាំងអស់បើសិនជាយើងចង់បានដីធូរទិន្នផលខ្ពស់អាចនាំគ្នាមកប្រើជីធម្មជាតិព្រោះថាដីរបស់យើងយើងដីខ្លួនយើងប្រើអានឹងទៅវាអាចដីល្អដែរប្រែមកវាមានជលែនមានអញ្ចឹងជួក៏ស្រួលបាទបាទបើយើងប្រើអាគីមីនោះរៀងចាប់ជួនតិចបាទដាំងដាំងបាទអញ្ចឹងការប្រើប្រាស់ជាមួយនឹងជីធម្មជាតិជប៉ុនពូអាចទទួលយកបានហើយសង្កេតឃើញថា ទិន្នផលក៏ដូចជាសត្វចិញ្ចែនឬក៏ដីក៏ចាប់ផ្ដើមធូរឡើងវិញបាទបាទបាទហ្នឹងហើយអញ្ចឹងអរគុណច្រើនពូជម្រាបលាបាទបាទបាទ